ពុជាឃើញថាបច្ចុប្បន្នចាគឺថ្នាំជក់បានសម្លាប់ប្រជាពលរដ្ឋកម្ពុជាជិត 30 លោក ដារាវុធ បានបន្តទៀតថាទិន្នន័យរបស់WHO បង្ហាញថាក្នុងឆ្នាំ 2012កន្លងទៅនេះគឺប្រជាជនកម្ពុជាមួយម៉ឺននាក់បានស្លាប់ដោយសារតែថ្នាំជក់និងអ្នកដែលទទួលឥទ្ធិពលពីផ្សែងបារីលោកបានបញ្ជាក់ថាអ្នកប្រើប្រាស់ថ្នាំជក់គឺវានឹងបង្កនូវជំងឺយ៉ាងធ្ងន់ធ្ងរដូចជាជំងឺមហារីកសួតដាច់សរសៃឈាមខួរក្បាលជំងឺសរសៃឈាមបេះដូងជំងឺទឹកនោមផ្អែមលក្ខណៈឡាហើយមនុស្សទាំងនោះនឹងត្រូវស្លាប់គ្រាន់តែយូរហើយនឹងឆាប់តែប
ដែលបានបញ្ជាក់ថាកុមារយុវជននិងប្រជាពលរដ្ឋក្រីក្រជាអតិថិជនដែល របាយការណ៍បានបញ្ជាក់ថាកុមារយុវជននិងប្រជាពលរដ្ឋក្រីក្រជាអតិថិជនយូរអង្វែងរបស់ខ្លួនក្រៅពីការផ្សព្វផ្សាយពាណិជ្ជកម្មនិងការផ្សព្វផ្សាយលក់នៅផលិតផលរបស់ខ្លួនតាមគ្រប់រូបភាពកន្លងមកក្រុមហ៊ុនថ្នាំជក់ក៏បានប្រើនៅយុទ្ធសាស្ត្រតម្លៃដោយការលក់ផលិតផលថ្នាំជក់នៅក្នុងតម្លៃថោកបំផុតដែលក្រុមអតិថិជនគោលដៅទាំងនោះគឺអាចមានលទ្ធភាពទិញប្រើប្រាស់បានជាហេតុធ្វើឲ្យមនុស្សពេញវ័យកម្ពុជាចំនួន2លា
smiling pig the land and come with night. Jim night have we got a chin size of mullion the land, look at thing barry. Can I dine at the minchum no charan chin pig the land and come with night. Jim night off the chin, my piling the lamb rape, but not look at thing barry, no knoll yet pay with night. ដើម្បីកាត់បន្ថយការប្រើប្រាស់ថ្នាំជក់នៅក្នុងប្រទេសកម្ពុជានោះរដ្ឋក៏គឺគាត់តែដំឡើងពន្ធឲ្យថ្លៃជាង ហើយសូមបញ្ជាក់ថានៅក្នុងពិភពលោកគឺមានមនុស្សចំនួនប្រមាណជា 6 លាននាក់ត្រូវបានស្លាប់ដោយសារតែការប្រើប្រាស់ថ្នាំជក់និងទទួលនៅឥទ្ធិពលផ្សែងបារីពីអ្នកជក់ហើយសម្រាប់ប្រទេសកម្ពុជាវិញគឺមានមនុស្សចំនួន 10,000 នាក់បានបាត់បង់ជីវិតដោយសារតាក់ទងទៅនឹងថ្នាំជក់នេះ